ហត់តែសុបាយមែនអើយបែកញើសហត់ថ្ងៃអត់តែឆ្ងាញ់ញ៉ាំសុំញ៉ាំដែរវិញលេបបចង់រស់ញ៉ាំកាមេរ៉ាសត់អើយអឺ
មិនដល់ពេលនឹងទេអរគុណបាយបាយបាយញ៉ាំឃ្លៀនបានអស់ហើយហត់តែសុបាយមែនអើយបែកញើសហត់ហើយឆ្ងាញ់អត់តែឆ្ងាញ់ញ៉ាំខ្ញុំញ៉ាំដែរវិញលេបបត់ចង់រស់ញ៉ាំកាមេរ៉ាសពអើយអឺ
អឺ